អូខេឥឡូវយើងចូលចំណុចមួយទៀតគឺតកតងទៅនឹងរបៀបនៃការប្រើ Wonderware វិធីសាស្ត្រដែលយើងធ្វើវីដេអូយ៉ាងណាកុំឲ្យជាប់ប្លក់ worldwide ដែលជាសំណូមពររបស់អឺមិត្តដែលគាត់ជាអ្នករៀនដែលមើលនៅក្នុងវីដេអូរបស់ខ្ញុំទៅគាត់ឆ្ងល់ហើយគាត់សួរថាតើយើងគួរតែកាត់វីដេអូបែបណាដើម្បីកុំឲ្យជាប់អឺប្លក់ worldwide អឺកាត់របៀបណាដើម្បីកុំឲ្យជាប់ license ណាអញ្ចឹងដើម្បីកុំឲ្យជាប់គឺខ្ញុំបានថតវីដេអូម្ដងហើយកាលពីមុនហើយនៅក្នុងchannel នេះក៏មានវីដេអូនឹងម្ដងហើយប៉ុន្តែវីដេអូមុនប្រហែលជាមិនសូវជាលម្អិតទើបគាត់មិនសូវជាយល់ឥឡូវខ្ញុំ record វីដេអូនេះគឺគ្រាន់តែជាវីដេអូមួយបន្ថែមជាន់ពីលើវីដេអូមុនទេដើម្បីឲ្យបងប្អូនដែលគាត់រៀនកាត់វីដេអូនឹងគាត់បានច្បាស់គាត់យល់ដឹងច្បាស់គាត់ស្វែងយល់ច្បាស់អញ្ចឹងសូមធ្វើតាមខ្ញុំទាំងអស់គ្នាហើយវីដេអូខ្ញុំ record មិញហ្នឹងគឺរបៀបនៃការដំឡើងហ្នឹងគឺខ្ញុំបានធ្វើហើយខ្ញុំក៏បានអាប់ឡូតរួចដែរសូមបងប្អូនមើលទៅហើយមួយនេះគឺយើងរៀនអំពីរបៀបនៃការកាត់វីដេអូដើម្បីកុំឲ្យជាប់ប្លក់ worldwide ហើយកុំឲ្យជាប់ license របស់កម្មវិធីហើយក៏កុំឲ្យជាប់ license របស់វីដេអូដើម្បីឲ្យយើងអាចសាងប្រាក់ចំណូលពី YouTube បានឥឡូវយើង open វាមកអូខេ screen អូខេដើម្បីឲ្យយើងអាចកាត់វីដេអូដែលមាន license បានលុះត្រាតែយើងមាន background ដែលជា background មានសកម្មភាពឥឡូវដើម្បីស្វែងរកដូច background ផាន់ខ្ញុំនេះឥឡូវខ្ញុំមើលផាន់ខ្ញុំបន្តិចនេះ background ផាន់ខ្ញុំអញ្ចឹង background ផាន់ខ្ញុំគឺខ្ញុំបានធ្វើរួចហើយគឺ background ដែលមានសកម្មភាពពីក្រោយនេះណាឃើញទេមានអុចហើយខាងលើយើងសរសេរថាសូមជួយ Subscribe អីរឿងថ្មីអីចឹងទៅអញ្ចឹង background គឺគេយកប្រភេទ background ដែលមានសកម្មភាពអញ្ចឹងតើ background ហ្នឹងរមកពីណាអញ្ចឹង background រមកពីណាឥឡូវខ្ញុំបិទសំឡេងសិនដើម្បីខ្ញុំចូលទៅរកនៅក្នុង YouTube អូខេយើងចូលមកនេះមកចូលនៅយើងចូល YouTube មកអ៊ីនធឺណិតខ្ញុំដើររៀងយឺតបន្តិចដោយសារតែមេឃភ្លៀងឥឡូវយើងចាប់ផ្ដើមយើងវាយពាក្យថា free background background no copyright right
ចាំមក plate អ៊ីនធឺណិតកំពុងតែនេះ background ដែលមិនជាប់ copyright នេះ copyright HD background នេះយើងយកមើលវាយើងបិទអានេះសិនអូខេអញ្ចឹង background អានេះច្រើនយើងមើលឥឡូវយើងផុសវាសិនយើងមើល background ណាស្អាតចាំយើងយកនេះឧទាហរណ៍ថាយើងយក background នេះឃើញទេចឹងយើងយក background ហ្នឹងមកយើងនេះមកយើង download វាមក copy URL ខាងលើមកបន្ទាប់មកយើង download វា download យើងវាយពាក្យថា save from .net នេះហើយ save from .net តើពី save from .net យើងយកនេះតបមកគឺយើងផាសវាមកពេលដែលផាសហើយគឺបងប្អូនអាច download វាមកនេះ download មកអញ្ចឹង download បានហើយនេះ copy វាមករួចហើយបងប្អូនយកមកដាក់នៅក្នុងនេះមកអូខេបន្ទាប់មកគឺបងប្អូនយកនេះមក export មក6នេះដាក់មកអូខេហើយបន្ទាប់មកបងប្អូនយកវីដេអូដែលបងប្អូនរើត record ចេញពីទូទស្សន៍យកមកដាក់ជាទូទៅវីដេអូនេះបើសិនជាបងប្អូនអាប់ឡូតចូល YouTube តែម្ដងគឺច្បាស់ណាស់ 100% គឺជាប់ block worldwide ក៏ប៉ុន្តែបងប្អូនមិនបាច់ភ័យទេបងប្អូនត្រូវធ្វើវាឲ្យតូចរួចហើយវានឹងអត់មានជាប់ block worldwide ទេអញ្ចឹងបងប្អូនចាប់វាយកមកដាក់ចឹងមកបន្ទាប់មកបងប្អូនត្រូវញែករូបភាពហើយនឹងសំឡេងឲ្យដាច់ពីគ្នាបើអត់ញែកទេយើងកាត់អត់កើតទេអញ្ចឹងដើម្បីញែកគឺយើងមកស្ដាំលើវាមកយើងយកពាក្យ audio នេះអញ្ចឹងឃើញដាច់ពីគ្នាទេឥឡូវយើងលុបអាលើចោលបន្ទាប់មកគឺយើងយកអានេះយកមកដាក់អូខេហើយយើងដាក់ឲ្យបានច្រើនតិចមកដោយសារតារយៈពេលវាខ្លីៗយើងដាក់ឲ្យច្រើនមកអូខេឥឡូវឧទាហរណ៍ថាយើងដាក់ឥឡូវខ្ញុំដាក់មួយទៀតសិនណាឥឡូវឧទាហរណ៍ថាខ្ញុំដាក់ប៉ុណ្ណឹងរួចហើយយើងចាប់យកជាទូទៅអានេះសំឡេងផនអានេះអាចុងម៉ៅនេះបន្ទាប់មកយើងចង់បានតែរូបភាពឯងអញ្ចឹងយើងចាប់វាយកមកដាក់ប្រឡោះនេះដាក់ធ្វើម៉េចឲ្យស្មើនេះឃើញអានេះហើយនឹងអានេះស្មើគ្នាបើយើងដាក់អត់ស្មើទេសំឡេងផ្សេងរូបភាពផ្សេងហ្នឹងងាប់ហើយអ្នកមើលវិលមុខអញ្ចឹងយើងមើលអាខាងក្រោយមើលស្មើគ្នានៅយើងមើលអូខេអានេះក៏ស្មើដែរអញ្ចឹងអូខេអញ្ចឹងជាទូទៅគឺបងប្អូនត្រូវចុចមកលើអាហ្នឹងរួចហើយបងប្អូនដាក់វាឲ្យទូចមកនេះឲ្យទូចចេះមក
ហ៎ដូចចឹងមករួចហើយបងប្អូនកាត់ពាណិជ្ជកម្មចេញឥឡូវយើងមើលពាណិជ្ជកម្មកន្លែងណាពាណិជ្ជកម្មយើងកាត់វាចោលឧទាហរណ៍ថាអានេះវាពាណិជ្ជកម្មនេះពាណិជ្ជកម្មនេះសិតតែពាណិជ្ជកម្មសិតតែនេះឯងក្បាលដំបូងឯងនេះសិតតែពាណិជ្ជកម្មអញ្ចឹងយើងកាត់រហូតមកដល់ហើយអាខាងលើនេះគឺយើងដាក់ឲ្យពេញមកឲ្យពេញរហូតឲ្យស្មើជាមួយនឹងអាពីរនេះមកប៉ុន្តែខ្ញុំបង្រៀនខ្ញុំ copy តែ4ទេតែបងប្អូនដាក់ឲ្យពេញមកពេញទាំងអស់ហ្នឹងមកកុំឲ្យឃើញខ្មៅចេះអញ្ចឹងនេះមកកាត់មកណាយើងទាញរហូតដល់សាច់រឿងតែម្ដងនេះនេះនេះអញ្ចឹងរហូតមកដល់សាច់រឿងអញ្ចឹងពេលដែលវាមកដល់សាច់រឿងនឹងហើយគឺបងប្អូនត្រូវកាត់ពាណិជ្ជកម្មក្បាលកសែតអីនេះចោលឬក៏ពាណិជ្ជកម្មជាទូទៅពេលដែលយើង record គឺវាជាប់ហើយទាំងពាណិជ្ជកម្មទាំងអីទាំងអស់តែយើងចង់បានតែរឿងឯងអញ្ចឹងបងប្អូនទាញវារហូតមកដល់សាច់រឿងអញ្ចឹងមករួចហើយបងប្អូន select ទាំងពីរ select អារូបភាពនេះផង select អាសំឡេងនេះផងនេះចាអាពីរនេះគឺបងប្អូន select ទាំងពីរបន្ទាប់មកបងប្អូនចុចពាក្យកន្ត្រៃនេះយកអានឹងពាក្យថា speed ប៉ុន្តែរូបភាពវាជាកាពកន្ត្រៃឥឡូវចុចមកចុចកន្ត្រៃនឹងមកវានឹងកាត់ណាឃើញកាត់ទេអញ្ចឹងយើងលុបអាពីរនឹងចោលដើម្បីចុច select ទាំងពីរគឺបងប្អូនយកមកចុចហើយដៃមកខាងទៀតបងប្អូនចុច shift ចុច control ឲ្យជាប់រួចហើយមកចុចមួយទៀតអញ្ចឹងវានឹង select ទាំងពីររួចហើយបងប្អូនចុច delete ឬក៏ធុងសម្រាប់នេះអូខេបន្ទាប់មកបងប្អូនចុចអានេះហើយចុច control ឲ្យជាប់ហើយមកចុចអានេះមួយទៀតរួចហើយបងប្អូនទាញវាមកបន្ទាប់មកបងប្អូនទាញវារហូតមកដល់ពាណិជ្ជកម្មទៀតក៏ប៉ុន្តែខ្ញុំឧទាហរណ៍កាត់ឲ្យតែប៉ុណ្្នឹងទេបងប្អូនអាចកាត់ខ្លួនឯងអញ្ចឹងខ្ញុំឧទាហរណ៍ថាពាណិជ្ជកម្មនៅត្រឹមនេះចុះអញ្ចឹងខ្ញុំកាត់ពាណិជ្ជកម្មត្រឹមនេះចោលណាកាត់ពាណិជ្ជកម្មត្រឹមនឹងចោលអញ្ចឹងខ្ញុំកាត់អានឹងទៀតឧទាហរណ៍ថារឿងខ្ញុំត្រូវបានចប់ប៉ុណ្ណេះហើយប៉ុន្តែពេលបងប្អូនធ្វើអានេះរឿងនេះវាមិនក្រោម1ម៉ោងវាមិនក្រោមកន្លះម៉ោងអីអញ្ចឹងបងប្អូនកាត់ទៅតែអានេះខ្ញុំឧទាហរណ៍ថាខ្ញុំកាត់តែ1នាទីឲ្យដើម្បីជាមេរៀនទេចាឥឡូវយើងឃើញទេយើងកាត់ណាអញ្ចឹងពេលដែលវាលេងហើយខ្ញុំបិទសំឡេងសិនឥឡូវពេលដែលវាលេងណាពេលដែលវាលេងហ៎តាកពិតតកតូននឹងរឿងស្កប់នេះដោយសារតែខ្ញុំ record ឥឡូវយើងនេះសារថ្មីហ្នឹងហើយតកតូននឹងរឿងស្កប់នេះដោយសារតែខ្ញុំនេះ record នេះបើបងប្អូនអត់ record ទេគឺវាដើររលូនហើយអញ្ចឹងអត់មានបញ្ហាអីទេគឺឃើញរូបភាពវីដេអូតូចហើយ background ខាងក្រោយធំអញ្ចឹងលុះត្រាតែយើងធ្វើអញ្ចឹងបានអត់ជាប់ copyright ឬក៏ប្លុក worldwide តែ copyright អាចជាប់វាជាប់មើលយើងញែកឲ្យបានច្បាស់ copyright គឺ copyright content គឺជាប់មកតាមរយៈភ្លេងអញ្ចឹងអានឹងខ្ញុំបាន record វីដេអូរួចហើយបងប្អូនអាចចូលទៅក្នុង channel រៀនផងរៀនផងនឹងទៅរួចហើយ scroll វាចុះក្រោមដើម្បីស្វែងរករបៀបនៃការកាត់copyright content copyright មិន content តែអានេះវីដេអូមួយនេះគឺខ្ញុំបង្រៀនអំពីធ្វើវីដេអូយ៉ាងម៉េចកុំឲ្យជាប់ប្លុក worldwide ណាពេលដែលយើងធ្វើហើយវាផុតប្លុក worldwide ហើយជួនកាលក្នុងមួយរឿងហ្នឹងវាមានសំឡេងខ្លះវាជាប់ copyright content អញ្ចឹងអត់មានបញ្ហាទេបងប្អូន scroll ទៅមើលអាវិធីកាត់ប្លុក worldwide ច្រឡំវិធីកាត់មិន content copyright នឹងទៀតអញ្ចឹងវាផ្ដល់ភាពងាយស្រួលដល់បងប្អូនបន្ទាប់មកគឺបងប្អូនចុចពាក្យថា export បន្ទាប់ពីប៉ុណ្ណឹងហើយបងប្អូនចុចពាក្យថា export ពេលដែលបងប្អូនចុចពាក្យថា export ត្រង់កន្លែងទៅនេះ
ត្រង់កន្លែងទៅនេះគឺបងប្អូនត្រូវជ្រើសរើសយក format បន្ទាប់មកគឺបងប្អូនជ្រើសយក MP4 បន្ទាប់ពី MP4 ហើយត្រង់កន្លែងទៅនេះឈ្មោះវីដេអូផងយើងដូចជារឿងនេះរឿងអីគេអឺស្នេហ៍ស្អីគេចឹងទៅរឿងនេះទើបលេងថ្មីទេទើបលេងបាន2 3ថ្ងៃនេះទេហើយបន្ទាប់មកត្រង់កន្លែងនេះបងប្អូនយកខាងលើនេះបងប្អូនយក MP4 វីដេអូបន្ទាប់មកគឺកន្លែង solution នេះគឺបងប្អូនយកទំហំអឺ1280 គុណនឹងអានឹងក៏បានអានឹង HD អានេះដាក់ទៅដល់ HD ហើយប៉ុន្តែបងប្អូនអាចយកទំហំប៉ុណ្ណេះក៏បានដែរប៉ុណ្ណេះគឺទូរស័ព្ទអីស្រួលបើកមើលវាអត់ពិបាកបើកមើលអញ្ចឹងបន្ទាប់មកកន្លែងទៅនេះគឺបងប្អូនយក12ហើយត្រង់កន្លែងទៅនេះគឺបងប្អូនយក512ហើយកន្លែងទៅនេះគឺយើងយកអាហ្នឹងហើយកន្លែងនេះគឺយើងយកជាទូទៅ sound គឺយើងយក44100ហ្នឹងហើយ MHz ត្រង់កន្លែងនេះ audio 2ត្រូវហើយកន្លែងទៅនេះគឺ16គឺអូខេ16 160អូខេត្រូវហើយអូខេបន្ទាប់មកគឺបងប្អូនចុច convert ណាចឹង convert ផងយើងមកចូលទៅក្នុងអីគេនេះនៅក្នុងអត់បានយើងអត់បានកំណត់កន្លែងនេះគឺវាចូលទៅក្នុងបើបងប្អូនដាក់កំណត់ដាក់នៅលើ desktop អីទៅអាកន្លែងនេះហ្នឹងតែស៊ីឥឡូវយើងរកអានេះនឹងមើលនេះនៅក្នុង try C user រឿង document មើលខ្ញុំរកតិចមើល document បន្ទាប់មក Wonderware បន្ទាប់មកទៀត output នេះវីដេអូយើងកំពុង record នេះកំពុងបំលែងនេះជិតដល់ចប់ហើយពេលដែលដល់ចប់គឺយើងអាចមកបើកមើលនៅក្នុងនេះបានពេលដែលដល់ចប់ដោយសារតែកុំព្យូទ័រខ្ញុំប្រើរៀងយូរបន្តិចចឹងទៅហើយខ្ញុំ record ផងប្រើកម្មវិធី 3 4 ជាប់គ្នាផងហើយកម្មវិធីនេះជាកម្មវិធីបំលែងត្រូវការកុំព្យូទ័ររៀងធំបន្តិចអញ្ចឹងធ្វើឲ្យកុំព្យូទ័រខ្ញុំរៀងយឺតបន្តិចហើយយើងមើលជិតចប់ទៅអញ្ចឹងយើងបំលែងចាំវារហូតដល់ដល់ចប់ទៅពេលនោះបងប្អូនអាចយក file វីដេអូនោះទៅ upload ចូលទៅក្នុង YouTube របស់បងប្អូនបានគេពេញនិយមធ្វើដោយរបៀបហ្នឹងមិនជាប់ copyright មិនជាប់ប្លុក worldwide ទេពេលដែលយើងធ្វើវាឲ្យទំហំវីដេអូទូចហើយ background ខាងក្រោយមានចលនាអញ្ចឹងគឺវាមិនជាប់ប្លុក worldwide ទេបាទរៀងស្អកកតិចហើយដោយសារខ្ញុំនិយាយយូរពេកអញ្ចឹងចាំបន្តិចទៅអូខេការបំលែងផងខ្ញុំconvert ចប់ហើយអញ្ចឹងយើងបិទអានឹងមើលឬយើងមកចូលកន្លែងនេះផងយើងនេះវីដេអូផងយើងគឺយើងបានហើយវីដេអូដែលមិនជាប់ប្លុក worldwide តែវាអាចជាប់match content copyright តែបើយើង upload ចូល YouTube ទៅវាជាប់ match copyright content បងប្អូន scroll យកទៅមើលអាវីដេអូរបៀបកាត់នោះមួយទៀតតែបងប្អូនមិនបាច់ខ្វល់ច្រើនទេវាអត់មានបញ្ហាអីទេឥឡូវយើងបើកមើលមើលនេះណែយើងអាច upload បានហើយប៉ុណ្ណេះឃើញទេតែស្កប់នេះដោយសារកុំព្យូទ័រខ្ញុំវាយឺតខ្ញុំបើករៀងយូរហើយ
ហើយកុំព្យូទ័រខ្ញុំទំហំក៏វារាងតូចដែរអញ្ចឹងវារាងស្កប់តែកុំព្យូទ័ររបស់បងប្អូនមិនស្កប់ទេអូខេអូខេហេអញ្ចឹងបងប្អូនយក file ហ្នឹងអញ្ចឹងយក file នេះយក file ហ្នឹងយកទៅ upload ចូលទៅក្នុង YouTube របស់បងប្អូនទៅវានឹងដំណើរការល្អហើយវាអត់មានជាប់ match content ឬអ sorry អត់មានជាប់block worldwide អីទេអញ្ចឹងអូខេអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូអាប់ដេតថ្មីមួយនេះដើម្បីដោះស្រាយតាមសំណូមពររបស់អ្នកទស្សនានិងអ្នកសិក្សារបៀបនៃការកាត់តវីដេអូដោយមិនជាប់ block worldwide ដើម្បីយកទៅដាក់នៅក្នុង YouTube អញ្ចឹងខ្ញុំជួយបានតែប៉ុណ្្នឹងទេគឺបងប្អូនអាចស្រាវជ្រាវបន្ថែមហើយមានការអីបងប្អូនខមមិននៅខាងក្រោមទៅបើសិនជាខ្ញុំឃើញខ្ញុំនឹងជួយបងប្អូនតាមរយៈ record វីដេអូឬក៏ឆ្លើយតបនានាអញ្ចឹងអរគុណសម្រាប់ការតាមដានរបស់បងប្អូននៅមេរៀននេះហើយសូមបងប្អូនតាមដានមើលវីដេអូដែលមាននៅក្នុង channel រៀនផងនេះទាំងអស់ហ្នឹងទៅបងប្អូននឹងអាចចេះច្រើនហើយខ្ញុំនឹង share ចំណេះដឹងខ្ញុំនឹងខំថតនៅវីដេអូណាដែលខ្ញុំចេះដើម្បីចែកជូនជាការចែករំលែកដល់បងប្អូនដែលចូលចិត្តរៀនកាត់តវីដេអូក៏ដូចជារកលុយតាមអនឡាញក៏ដូចជាអឺធ្វើអ្វីៗផ្សេងបើថាខ្ញុំចេះខ្ញុំនឹងអាចចែករំលែកបានសូមអរគុណ